ចូលព្រៃរកបេះទុំនឹងកាយបាទឃើញតែដើមហ៎ដឹងឯណា ទៅដល់កន្លែងផ្លែទៅបងប្អូនអើយសុទ្ធតែដើមហ៎ទៅតែផ្កានោះនោះផ្កាបងចាំមើលទៅទៀតខាងមុខទៀតនឹងមាននឹងអើយទេបាទតោះតាមដានទាំងអស់គ្នាបាទនេះបងប្អូននេះឃើញហើយបាទនេះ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 នឹងអានេះគេហៅដូនកាយបាទនេះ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 តែវាអត់ទាន់សូវទុំល្អទេបាទវាមានខ្មៅខ្លះក្រហមខ្លះបាទហ្នឹងហើយ ចាំមើលរងចាំតិចទៀតបាទខ្ញុំនឹងបេះឲ្យមើលអូនអើយនេះក្រេមអស់ហើយនេះក្តៅពេកបាទនេះយារួយអស់ណាមួយសัตว์វាស៊ីអស់ផងនេះបងប្អូននេះទៅតែក្តឹបទៅតែចាស់ស្គៀលសបូនណាបងប្អូនអើយនេះយ៉ាងយូរប្រហែលជាអឺកន្លះខែក្រោយទៀតបាទឬក៏20ថ្ងៃទៀតនេះទុំហើយនេះដើមនេះបាទហ្នឹងបងប្អូននេះជួបហើយបាទរបស់ពិតបាទនេះស្គៀលច្រើនណាស់បងប្អូនក្តឹបក៏ច្រើនដែរនេះហើយសង្ឃឹមថាកន្លះខែឬ4ថ្ងៃក្រោយបានបេះហើយនេះបាទច្រើនបាទហ្នឹងនេះហើយនេះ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 ទុំបាទនេះនេះនេះបងប្អូននេះជួបហើយបាទឆែរបស់ព្រៃបាទធម្មជាតិបាទ នៅបងប្អូនណាចង់បានបាទចង់បេះបាទអាចតាក់ទងខ្ញុំបានបាទខ្ញុំនឹងជូនមកបេះផ្ទាល់បាទមានសេវាកម្មជូនមកបេះបាទ បងប្អូននេះឃើញហើយបាទនេះជួបរបស់ពីតអើយអូផ្លែដល់ហើយនេះនៅក្នុងដប់បាទហ្នឹងហើយក្នុងដប់អស័យចាំតិចបងប្អូនហ្នឹងហើយនេះនេះបងប្អូននេះមើលនេះក្នុងរយៈពេលមួយផ្លេតបាទអូនេះបងប្អូននេះអូមែនច្រើនហើយច្រើនមិនច្រើនអើនិយាយទៅគឺគេនេះគឺពេញចិត្តបុកបងសុតតែដូនកាយបាទនឹងហើយច្រើនពេកបាទបេះបានចុងមួយក្រុងបាទហ្នឹងហើយដោយសារតែលឹកវាបាំងបាទលឹកបាំងច្រើនពេកបាទនេះស្រីក្មេងដែលលក់ទំនុនកាយបាទលក់ដាច់អត់ស្រីក្មេង អាច មិនចឹងលក់មិនមកកញ្ច្រែងនេះលក់មិនស្រីក្មេង